ធ្លាប់សិបិនអង្គរនិងអង្កាមដែរឬទេធ្លាប់សិបិនឃើញដែរឬទេយល់សិបិនឃើញអង្គររីពេញផ្ទះទំនាយទាយថានឹងមានញាតិមិត្តមករោគយល់សិបិនឃើញគំនោអង្គរឬគំនោស្រូវដែលគេទុកដាក់ដោយត្រឹមត្រូវទំនាយទាយថាអ្នកនឹងត្រូវមានលាភចូលបើឃើញវានៅរីបាយខ្ជិះខ្ចាយទំនាយថានឹងមានកើតរឿងអពមង្គលដល់អ្នកយល់សិបិនឃើញអង្កាមយល់សិបិនឃើញអង្កាមទោះជានៅក្នុងសភាពបែបណាក៏ដោយជាការប្រាប់អ្នកមិនឲ្យនិយាយរអេចរអូចដដែលដដែលព្រោះវានាំឲ្យខូចគេឈ្មោះរបស់អ្នកយល់សិបិនឃើញរយរែកស្ទាក់អំឬប្រើវិធីផ្សេងផ្សេងទៀតដើម្បីយកអង្កាមចេញពីអង្គរទំនាយទាយថាផែនការរបស់អ្នកនឹងទទួលបានជោគជ័យដោយសារសេចក្តីព្យាយាមយ៉ាងមឹងម៉ាត់ម៉ត់ចត់របស់អ្នកបាទនៅក្នុងវីដេអូនេះគឺមានតែប៉ុណ្្នឹងទេពីការសិបិនឃើញអង្គរហើយនឹងអង្កាមបើសិនជាបងប្អូនទាំងអស់គ្នាមិនទាន់បានចុច Subscribe សូមចុច Subscribe បន្តមកទៀតសូមចុចសញ្ញារូបកណ្ដឹងដើម្បីនឹងទទួលបានរាល់វីដេអូថ្មីៗសូមអរគុណ។